អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពិតជាត្រេកអរខ្លាំងណាស់រឿងទឹកសម្រាមនិងដង្កូវចាញ់ពីត្រជាករបស់តេរិកាកំសន់លែងមានបញ្ហាទៀតហើយរឿងរ៉ាវដែលមហាជនមានការអាណិតអាសូរជាពុនពេជ្រចំពោះតេរិកាកំសត់ដែលត្រូវបានម្ដាយចិត្តអប្រិយយកទៅបោះបង់ចោលក្នុងគំនរសម្រាម ដែលពេលនេះមានឪពុកម្ដាយថ្មីយកគេទៅចិញ្ចឹមបីបាច់ថែរក្សាហើយក៏មានសប្បុរសជនជាច្រើនបានជួយឧបត្ថម្ភដល់ប្អូនស្រីជាច្រើនផងដែរហើយអ្វីដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងមានក្តីបារម្ភទៀតនោះដោយសារតែមានទឹកសម្រាមចូលត្រជាក់របស់ប្អូនធ្វើឲ្យមានដង្កូវវាចេញពីត្រជាក់ប្អូនប៉ុន្តែពេលនេះអស់ការបារម្ភទៀតហើយដោយលោកគ្រូពេទ្យបានពិនិត្យយ៉ាងម៉ត់ចត់ ឃើញថាសុខភាពរបស់ប្អូនគឺល្អប្រសើរខ្លាំងណាស់លែងមានបញ្ហានេះទៀតហើយនេះបើយោងតាមគណនី Facebook របស់ពូឈិវបានធ្វើការបង្ហោះរូបភាពប៉ុន្មានសន្លឹកអមជាមួយនឹងពាក្យបិទថាក្រោយពីបានពិនិត្យយ៉ាងម៉ត់ចត់ពីលោកគ្រូពេទ្យឃើញថាកូនធាននីមានសុខភាពល្អបងប្អូនរឿងទឹកសម្រាមនិងដង្កូវចូលត្រជាក់គ្មានបញ្ហាអ្វីទេ អរគុណបងប្អូនទាំងអស់គ្នាដែលបារម្ភក្រោយពីឃើញបែបនេះហើយបានធ្វើឲ្យមហាជនជាច្រើនបានខមមិនត្រេកអរនិងសប្បាយចិត្តជាខ្លាំងអបអរជាមួយនឹងប្អូនស្រីជាពិសេសឪពុកម្ដាយថ្មីរបស់ពួកគេចាត្រេកអរមែនទែនពេលដែលលោកគ្រូពេទ្យបានពិនិត្យឃើញថាបញ្ហាដែលទឹកសម្រាមនិងដង្កូវចូលត្រជាក់របស់ប្អូនស្រីលែងមានបញ្ហាអ្វីនោះប្អូនស្រីពិតជាសំណាងខ្លាំងមែនទែន ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា